បាទសូមជំរាបសួរបងប្អូនបាទថ្ងៃនេះខ្ញុំសូមធ្វើការកែតម្រូវសម្រួលបន្តិចបន្តួចក្នុងថ្ងៃម្សិលមិញដែលខ្ញុំបានឡាយបတ်ចម្រៀងអោខាវីដាងឌួងចិត្តនោះបាទខ្ញុំមានការរិះគន់បន្តិចបន្តួចពីសំណាក់លោកគ្រូដែលគាត់ជាអ្នកបង្រៀនសំឡេងច្រៀងរបស់ខ្ញុំបាទគាត់ថាខ្ញុំច្រៀងអត់យកចិត្តទុកដាក់គាត់ឲ្យខ្ញុំច្រៀងសារជាថ្មីដូច្នេះខ្ញុំសូមអភ័យទោសក្នុងការដែលខ្ញុំមិនបានយកចិត្តទុកដាក់កថាអារម្មណ៍ខ្ញុំថ្ងៃនោះអត់មូលនៅក្នុងបទចម្រៀងហ្នឹងហើយគាត់ថាខ្ញុំអាចធ្វើបានក៏ប៉ុន្តែគាត់ឲ្យខ្ញុំច្រៀងសារទៅថ្មីតែខ្ញុំសូមអភ័យទោសបាទដូច្នេះខ្ញុំនឹងច្រៀងបទនេះសារជាថ្មីហើយសូមបងប្អូនជួយឲ្យបន្ទុកបន្តិចបើខុសថាខុសបាទសូមអរគុណបាទដើម្បីជាការកែតម្រូវបាទខ្ញុំសំបានព្រេងផ្សេងសុំអញ្ជើញសំដាប់បាទเสียลรียมดบายเลยขาดวิดามเพียมเอ่ยกาดำลาสกับฉันให้เลิกประคายจุ่มรุมมวยตดจรลันเก่งกระได้รุมปังถ้านังเมียนแรสไม่จุ่มโนบอมរំភើយវាលធំវិញវើយរំកញ្ចៀនខៀកខ្ចីចាញ់ចាំដោយពេជ្ររំលេចនឹងពូពេលអស់ក្រៃដងដាលគ្រប់ម៉ានវិស័យរាល់ថ្ងៃយ៉ាងបានសាបាយសំពោធម្មជាតិព្រាបានសវណ្ណដីដូចជាដួងចាំតែរែពេញបងរមៃការិញស៊ុំស្គីរូរាយកណ្ដាលត្រង់ព្រៃខាងដូចកល្យាណីកំពុងពេញវ័យក្រមុំអូខៅអ៊ីដានដួងចិត្តអ្នកផ្ដល់ជីវិតអើយយ៉ាងបានសង្ឃឹមយ៉ាងប៉ុនទុក្ខភ័យរីករាយរស់ក្នុងជំរំដោយគុណមហាឧត្តមអង្គការសម្ប្រជាជាតិយើងបាទសូមអរគុណលោកនេះខមមែនតើដើម្បីកុំឲ្យលោកគ្រូកាត់ចេបាទលោកគ្រូបាត់ខ្ញុំកាត់ចិនទៀតអាមេរិកិនប៉ុន្តែក៏តែស្ដាប់បាទសំពោធម្មជាតិព្រីបានសុវណ្ណបីដូចជាដួងច័ន្ទដែលរែពេញបងរមៃការិញស្គុំស្គីដល់រាយកណ្ដាលក្រុងព្រៃខាងដូចកល្យាណីកំពុងពេញវ័យក្រមុំអូខាវីតាដួងចិត្តអ្នកផ្ដល់ជីវិតអើយើងបានសុខមយើងផតប្រៃរីករាយរស់ក្នុងជំរំដោយគុណមហាឧត្តមអង្គការសង្គមជាតិយើងបាទសូមអរគុណហើយសង្ឃឹមថាលើកនេះខ្ញុំជ្រាបមិនសូវជាខុសមកបាទសូមអភ័យទោសបាទ
akun bang.